បាទសូមគោរពជម្រាបសួរអតិថិជនរបស់រថយន្តកម្បៃរ៉ុយ 8088បាទបាទនៅក្នុងថ្ងៃផងដែរខ្ញុំបាទអរិយចង់បង្ហាញអំពីរថយន្តបាទម៉ូដែល NX200t បាទពណ៌ទីតានៀមបាទឆ្នាំ 15 ក្នុងឈើរីបាទបាទនេះពណ៌ទីតានៀមចំនួន3គ្រឿងបាទប្រភេទអេសផតបាទប្រភេទអេសផតគុជ3ក្នុងឈើរីបាទបាទរថយន្តដែលមានសភាពបាទរថយន្តដែលមានសភាពដើមដែលត្រូវធ្វើការនាំចូលមកពីសហរដ្ឋអាមេរិកតបាទហើយសម្រាប់រថយន្ត3គ្រឿងនេះគឺពណ៌ដូចគ្នាពណ៌ទីតានៀមដូចគ្នាបាទឆ្នាំ 15 ក្នុងឈើរីបាទរថយន្តដែលមានសភាពដើមដែលត្រូវធ្វើការនាំចូលមកពីសហរដ្ឋអាមេរិកតបាទហើយសម្រាប់រថយន្ត3គ្រឿងនេះគឺពណ៌ដូចគ្នាពណ៌ទីតានៀមដូចគ្នាបាទឆ្នាំសូន្យ15និងសូន្យ16បាទហើយគឺខាងឆ្នាំរថយន្តកម្បៃ 8 សម្បៃខ្ញុំទៅធ្វើការនាំចូលមកដែរបាទអញ្ចឹងគឺចង់បង្ហាញពុកម៉ែបងប្អូនអតិថិជនឲ្យបានដឹងថាបាទរថយន្តប្រភេទ ឬប្រភេទរថយន្តមេឡានដំឡងបាទរថយន្តមូស្អាតមិនមានបុកមិនមានប៉ះបាទទឹកថ្នាំគឺមកស៊ិនស៊ិនមកចំតែម្ដងបាទអញ្ចឹងមានជម្រើសឲ្យពុកម៉ែបងប្អូនអតិថិជនរើសបាទជាច្រើនគ្រឿងសម្រាប់ម៉ូដែល NX200T បាទពណ៌ទីតានៀមប្រភេទអេសផតបាទគុជ3ក្នុងឈើរីនេះផងដែរបាទបាទនេះគឺជាផ្នែករូបរាងខាងក្រៅបាទ បាទហើយរថយន្តតែប្រតិបត្តិការនាំចូលមកដល់ទេបាទពុកម៉ែបងប្អូនអតិថិជនមានចំណាអារម្មណ៍បាទសូមអញ្ជើញមកមើលផ្ទាល់នៅទីតាំងគ្នារថយន្តកម្បៃ 8088បាទបាទដែលមានទីតាំងស្ថិតនៅតាមដោយផ្លូវសាពរស៊ីម្ដងទីស្តីការកណារ៉ុនព្រៃទល់មុខដានពីរផងដែរបាទបាទរថយន្តគឺមានសភាពថ្មីស្អាតស្អាតណាស់បាទពុកម៉ែបងប្អូនអតិថិជនចាប់អារម្មណ៍គឺសូមអញ្ជើញមកមើលផ្ទាល់ បាទនេះគឺផ្នែកខាងក្នុងបាទក្នុងឈើរីបាទបងមេយ៉ាងងឹតឈឺទៅមើលក្នុងផ្សែងច្បាស់បាទអានបលឺរិសបាទអូខេឥឡូវយើងតាមដានផ្នែកខាងក្នុងបាទនេះគឺNX200T ឆ្នាំ 2016បាទប្រភេទអេសផតគុជ3ក្នុងឈើរី បាទនេះផ្នែកខាងក្នុងនិយាយទៅខាងក្នុងមានសភាពថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនអតិថិជនទិញយកទៅប្រើគឺបាទល្អប្រើមែនទែនបាទស្បែកពុះគឺស្បែកពុះស៊ិនស៊ិនគឺអត់មានដេអត់មានបាញ់ថ្នាំអីទេបាទបាទស្បែកពុះគឺមកគឺថ្មីស្អាតតែម្ដងបាទមិនខុសពីឡានថ្មីប៉ុន្មានទេបាទនេះអេសផតក្នុងឈើរីគឺអញ្ចាំងវាក៏មានថ្នេរក្រហមដែរ បាទអញ្ចឹងគឺមានថ្នេរក្រហមបាទចឹងហើយគឺបងប្អូនទិញពុកម៉ែបងប្អូនអតិថិជនទិញយកទៅប្រើគឺបាទមានភាពកក់ក្ដៅបាទមានទំនុកចិត្តបាទគឺខាងគ្នារថយន្ត 808សម្រាប់ខ្ញុំគឺមានធ្វើការនាំចូលផ្ទាល់បាទរថយន្តមិនទិញតពីឈ្មួញកណ្ដាលបាទរថយន្តគឺនាំចូលផ្ទាល់តែម្ដងហើយសំបកកង់អីគឺថ្មីបាទសំបកថ្មី បាទសំបករបស់ម៉ាក់មីឆេលិនបាទហើយដេឡេបាទផលិតនៅឆ្នាំ2019បាទនេះអញ្ចឹងឆ្នាំផលិតវា15បាទពី2019អញ្ចឹងដេឡេ5ឆ្នាំបាទនេះសំបកថ្មីប្រើបាន4ឆ្នាំទៀតបាទបានផុតដេឡេបាទនេះប្រភេទ2016បាទ NX200T គុជ3បាទក្នុងឈើរីបាទប្រភេទអេសផតបាទនេះខាងក្រោយបាទនេះខាងក្រោយគឺមានបាទនេះសម្ភារៈសំណាញ់បាទសំណាញ់ខាងក្រោយគឺនេះយើងរៀបចំហើយរូតទុកហើយនេះរីដូរីដូរក្រោយបាទខាងក្រោយមានកង់សាគូមានអីបាទ
ខាងក្រោមមានកង់សគួរនៅខាងក្រោមនេះបាទដូចតែគេគឺមានគ្រប់ទាំងម្ដងបាទនេះគឺកង់សគួរបាទបាទនិយាយទៅពុកម៉ែបងប្អូនបាទសំដៅពុកម៉ែបងប្អូនអតិថិជនបាទទិញរថយន្តនៅខាងក្លែងរថយន្ត 8 ដើមដែលនាំធ្វើការនាំចូលមកពីសហរដ្ឋអាមេរិកតបាទបាទនេះមកដល់គឺយើងលាងទឹកសម្អាតដាក់លក់តែម្ដងបាទអត់មានកប៉ិតអត់មានបុកប៉ះអីទេបាទនេះក្នុងមើលទៅស្អាតណាស់បាទដូចឆ្នាំថ្មីអញ្ចឹងបាទបាត់បងតេតតូនជាមួយនឹងតម្លៃបងអាចខលស៊ូបាទតាមរយៈលេខទូរស័ព្ទដែលមាន 2700 និង 883 ដើមបាទនិងមកខ្សែទៀតគឺមានលេខ0938 800 និង 883 ដើមបាទ បាទបងអាចខលស៊ូជួបជាមួយនឹងតំណាងផ្នែកលក់របស់ក្លែងរថយន្ត 888 បាទនិងប្រាប់អំពីតម្លៃបាទនិងផ្ដល់ជូនតម្លៃជូនពុកម៉ែបងប្អូននិងមានតម្លៃពិសេសបាទប្រម៉ូសិនពិសេសហើយក៏មានបាទមានហ្វ្រីបាទជាច្រើនមានបន្ថែមជូនកដោជាច្រើនដូចជាដូប្រេងម៉ាស៊ីនបាទមានហ្វ្រីស្លាកលេខធម្មតាបាទហើយក៏មានហ្វ្រីកាមេរ៉ារីកອດបូកជាមួយនឹងមេមរី 32G បាទហើយໄວ້ដែលសំខាន់គឺមានហ្វ្រីអ៊ីនសេរិនទៀតអ៊ីនសេរិនថែមជូនមួយឆ្នាំថែមទៀតបាទហើយនៅក្នុងនោះផងដែរខាងក្លែងរថយន្ត 888 ខ្ញុំក៏មានសេវាកម្មបង់រំលោះបាទដែលមានអត្រាការប្រាក់ទាបមែនតើបាទអត្រាការប្រាក់មានចាប់ពី0.65%ដល់1.01%បាទនេះទៅផ្ដល់ជូនអតិថិជនបាទបានធូរថ្លៃបាទការប្រាក់បាទនេះគឺផ្នែកខាងមុខរបស់ Model Lexus NX200T ពណ៌ទីតានៀមឆ្នាំ 2016 បាទនេះផ្នែកខាងមុខបាទប្រភេទ Export គុត 3 ក្នុង Cherry បាទនេះគឺផ្នែកខាងមុខបាទហើយនេះគឺមាន បេតុង 5 បេតុង Option 5 មានប្រាំងអូតូមាន បាទ Sensor មាន Blind Spot មាន ចុចគូតក្រោយមាន Auto គូតក្រោយនិងមាន កដៅ ចង្កូត បាទមាន បេតុង កដៅ ចង្កូត បាទ បាទហើយម៉ៃវាគឺ 30,000 ជាង 30,000 ជាងម៉ៃបាទម៉ៃវាគួសមបាទតិចគួសមបាទបើគិតជាគីឡូវាຕົងប្រហែលជា 50,000 គីឡូជាងទៅ 60,000 គីឡូបាទអញ្ចឹងរថយន្តនេះគឺប្រើតិចដែរបាទហើយផ្នែកខាងក្នុងមើលទៅមានសភាពថ្មីស្អាតទំនើបបាទលេចស៊ូរីមែនតើបាទពុកម៉ែបងប្អូនដែលចូលចិត្តស្រឡាញ់ Model បាទលេខ C NX200T នេះគឺបាទពុកម៉ែបងប្អូនអតិថិជនដែលធ្លាប់ប្រើគឺបាទគាត់តែងតែសរសើរថារថយន្តនេះបាទយកទៅប្រើគឺសែលមែនតើហើយមានភាពងាយស្រួលបាទມັນងាយនឹងបញ្ហាបាទវាទៅបាទល្អប្រើមែនតើសម្រាប់ម៉ូដែលនេះផងដែរបាទបាទនេះគឺជាផ្នែកខាងក្នុងបាទឥឡូវយើងទៅមើលផ្នែកម៉ាស៊ីនខាងមុខ បាទពុកខាងក្នុងគឺស្មៃស៊ីនតែម្ដងបាទអត់មានដេអត់មានបាញ់ថ្នាំអីទេបាទធានាជូនតែម្ដងរថយន្តតែមានសភាពដើមបាទដែលធ្វើការនាំចូលមកពីសហរដ្ឋអាមេរិកតបាទបាទហើយទឹកថ្នាំអីគឺមកស្អាតស្អាតតែម្ដងអត់មានបាញ់ថ្នាំអីទេលាងទឹកប៉ូលីបាទសម្អាតដាក់លក់តែម្ដងបាទឥឡូវយើងមើលផ្នែកម៉ាស៊ីន បាទជាងមុខនេះគឺជាងពុទ្ធ3បាទបាទភ្លើងភ្លើងនេះគឺភ្លឺបាទភ្លឺស្អាតណាស់បាទយកឡើងគឺភ្លឺស្រៀងនឹងជាងធាមមកចិតស្រីថ្មីបាទបាទម៉ាស៊ីនគឺខ្ចៅ7ពណ៌តែម្ដងបាទម៉ាស៊ីនខាងមុខគឺមិនចាញ់ឡានថ្មីប៉ុន្មានទេបាទ ซันนี่คือថ្មីរថយន្តស្អាតអត់មានបោះអត់មានប៉ះអីទេមកគឺស្អាតស្អាតតែម្ដងបាទបាទបងឆាវមុងតបាទតើតូនជាមួយនឹងតម្លៃបងតម្លៃមាន 5 ជាងបងតម្លៃ 5 ជាងបាទតម្លៃ 50,000 ជាងបងពកខ្មៅក៏មានដែរបងពកខ្មៅមានច្រើនពកខ្មៅមាន 5-6 គ្រឿងប៉ុន្តែថ្ងៃនេះខ្ញុំ បង្ហាញពណ៌ទីតានៀមចំនួន3 គ្រឿងសិនបាទហើយពណ៌ខ្មៅក៏មានដែរបងអាចអញ្ជើញមកមើលផ្ទាល់បាននៅខាងក្លែងរថយន្ត 888 ហើយពណ៌មានអត់
bong ai call sa su bong tham tam dia lech tru sap da mien pi propon ngang le ba propon ti 1 keu propon se khat keu mien lech 077 800 ba nang mak sai tiet keu mien lech 093 788 8383 ទីតាំងក្លេរយុន 883ខ្ញុំគឺមានទីតាំងស្ថិតនៅតាមដោយផ្លូវសហព័ន្ធរុស្ស៊ីម្ដងទីស្ដីការគណៈរដ្ឋមន្ត្រីទល់មុខដែនពីផងដែរបាទបើពុកម៉ែបងប្អូនអតិថិជនបាទធ្វើដំណើរមកផ្លូវតាមដោយផ្លូវសហព័ន្ធរុស្ស៊ីបាទឃើញហើយក្លេរយុន 883គឺបាទទីតាំងធំទូលាយជាប់ផ្លូវធំបាទបាទនេះ 8 ទនីជាគៀងសិនបាទទនីជាគៀងមិនឡើងបាទប្រភេទ06 បន្តិចដែរបាទបាទនេះបាទផ្នែកខាងក្រៅបាទឥឡូវទៀតយើងមើលក្នុងឈើរីដូចគ្នាបាទបាទនេះក្នុង ក្នុងមើលទៅបាទ 015 នេះក៏មិនចាញ់ 016 ហ្មងដែរបាទណាដែរឥឡូវចាំមើលខាងមុខបាទខាងមុខបាទបាយពូក៏សិនសិនដូចគ្នាធានាជូនពុកម៉ែបងប្អូនអតិថិជនបាទអត់មានបាញ់អត់មានដេដែរស្បែកមកសិនសិនស្អាតតាមរងហើយ 015 ហ្នឹងហើយគឺមានបេតុង 4 បាទហើយម៉ៃវាដូចជា 40000 ជាងហ្នឹងឯង 40000 ជាងបាទអញ្ចឹងប្រហែលជាកំពិល 10000 80000 គីឡូបាទវាប្រើតិចដែរបាទហើយសភាពហ្នឹងគឺនៅស្មីស្អាតបាទឥឡូវបងហាញពុកម៉ែបងប្អូនត្រួតត្រួតប៉ុណ្ណឹងសិនឥឡូវមេឃភ្លៀងហើយទៅជាតិចំដែរបាទមេឃរកភ្លៀងឥឡូវមេឃកំពុងភ្លៀងមិនរកភ្លៀងទេអូ ហើយហើយយើងទៅຕົកមុខវិញឥឡូវមេឃធៀងបាទឥឡូវយើងមើលពីគ្រឿងនេះត្រុសត្រុសលេងលេងសិនទៅបាទបាទនេះសូន 15 មើលម៉ាស៊ីនខាងមុខបាទម៉ាស៊ីនខាងមុខគាត់ថ្មីដូចគ្នាដូចសូន 16 ដែរបាទម៉ាស៊ីនបាទថ្មីទៅឆ្នាំថ្មីអត់មានច្រេះអត់មានបុកអត់មានប៉ះទេ ធានាជូនបតាមម្ដងបាទបាទនឹងសិនម៉ែម៉ាស៊ីនខាងមុខបាទបងប្អូនស្រឡាញ់ម៉ូដែល NX160NX200T បាទ ឆ្នាំ2015 16 ពណ៌ទីតានាមពណ៌ខ្មៅបាទមាននៅក្នុងស្តុកស្រាប់បាទហើយរថយន្តដែលទៅតែធ្វើការនាំចូលមកដល់បាទប្រភេទ រថយន្តមានធានាគុណភាពជូនរថយន្តមិនបុកមិនបាញ់ថ្នាំមិនបាញ់ថ្នាំដោពណ៌រថយន្តមិនកាត់តបាទហើយទិញនៅទីរថយន្តនៅក្លែរថយន្ត 883 ខ្ញុំគឺមានធានាទៅលើសេវាកម្មជួសជុលបន្ថែមជូនពីលើទៀតហើយក៏មានបន្ថែមជូនកាដូជាច្រើនដូចជាបដូប្រេងម៉ាស៊ីនជូនបាទដូចជាបង់អ៊ីនស៊ូរ៉ែនជូនមួយឆ្នាំបាទដូចជាមានកាមេរ៉ារីកອດ
bà free camera record chun bộ chụp môi memory 32GB bà hay cam thân nhiệt từ lớp và cam chụp chun bằng time tiết chân tới bốc máy bằng bọt để chun tinh vô tập ra cứ miền phía cọ cái đai miền tầm nóc chất bà tinh vô chun nơi clear rồi chun bằng bay đôi pad xong vậy cứ mình bảo rằng bà mình bảo rằng rồi rồi chun khâu chứ rồi rồi chun tinh mau lại rồi chun cắt to rồi chun bốc rồi chun băng cái đồ po bà mình miền tế cứ khang clear rồi chun bằng bay đôi pad xong vậy giống cứ miền phía cao nam châu rồi chun đặt to pi sao làm lấy bà tinh nơi dealer tại mà đòn dealer nơi sao làm lấy bà hay có miền nam châu rồi chun pi mình ra một tây nia nia một bậc hai tiết sừng ngập chạy chun bốc mai bằng bò thì chun vô từ prà prà phong đài bà ở đây những mưa này còn một nữa cứ sập điện kia là anh may xa được kia mình miễn bay kêu người xa liền mà kêu tiếp là do cho nông vinh là bằng hàng thì kêu nông mưa tru mưa lại ngay sân mà bàm sân cứ cứ may được kia mà sân may được kia xôn đập ram xôn đập mũi đầm lấy trăm mơn chiêng bà đầm lấy trăm mơn chiêng bà rồi dân thì nếu quân được phép chút bà thì nếu quân được phép chút đầm đó cũng mai mong ổn rồi dân tập được với cả năm số một đò tế bà này chẳng nông mệt này nông mà đo tiết bà nông ấy cứ phép thông bay mà sân được trễ cứ được trễ thôi bà số một đò nông lan ấy cứ mệt lắm stress sai mình tên cứ mà sân trễ trễ lo bà ai option hàng khung này cứ miền eco mode miền eco miền ba sport miền normal สำหรับกำทีปลาปลาสำหรับออมซินคลังออซีซังกิ๊กบาออมซินสตูไว้คือปลาตัวเบย์หมกหนึ่งบาไอ้ก็มีหมกเงี้ยกำทีโดยเชียปลาปลาบลูทูบาจะจำเรียงในบลูทูบ้านปกไม้บางโอนจะนี่จะดีดีกับปลาบานได้เมื่อคราโอเคบานบ่าดีดีบลูทูธไว้มาหนังอ่ะบ่ายังจะคราโอเคจะดีคราโอเคบานเมื่อบานบ่าสำหรับโมเดล NX200t ในพองได้เฮ้ยกับปลาปลาเจียบลูทูธกันนี่บลูทูธชอบจมูกหนังตัวรสแซ่บบ่าบานหนังอ่ะบ่าไอมือในขังมกนี่คือมีสเปียร์สะอาดได้ไหมเคยให้มีอารมณ์ท่าจังจีเต็มมาดองบ่าไอ้สันเจี๊ยน้องไอ้สันเจี๊ยคือถือเจี๊ยล้อนะใบจะโกดไอ้คือมือได้สะอาดเต็มมาดองบ่าประเภทไอสปอร์ตจะโกดไอ้มือได้สะอาดได้ไหมบ่าสมองคุณบ่าปุ่มไม้ปุ่มปอดเตจนรอการตามดานบ่านาคาลายโตรถยนต์บ่าระบบเพกในรถยนต์ปุ่มใบรอยแปดสับปุ่มใบบ่าสมองคุณจุนปอปุ่มไม้ปุ่มปอดเตจนบ่าโรคตัวเตียนเม็ดบ้านบ่าเพื่อดำเนินกับแซนเตจิตต์บ่าสมโตเตจิตติชง่ายก็สมจุดได้จุดร้านบ่าไอสมองคุณพองได้เตจนปุ่มไม้ปุ่มปอดแต่ใจจะคอนโทรลบ่าพลัดพอบ่าระบบเคลื่อนรถยนต์ปุ่มใบรอยแปดสับปุ่มใบบ่าไอ้ในขนมลูกของได้คือยื่นหนึ่งการนำโชว์รถยนต์บาร์โมกที่มันโตมันโตแทนเตี้ยสำหรับใจจวนพวกใหม่บางโอนเต็งอยู่ตรงเปล่าบาร์ดำมีนตรงนกเจ็ดมีนเพียบเกาะก็ได้บาร์เต็งอยู่รถยนต์ในเครื่องรถยนต์ปั๊มใบได้ปลาสมใบยังคือมีนเทเนียคนเพียบจวนแต่มาดองบาร์ไอ้ขังเลิศนี่คือมีนเพลิงเลยเลยมันขนาดปะเต้คือคลื่นแต่มาดองไอ้ยังปะไว้ได้รถวิ่งบาร์อันนี้คือไทยบาร์ต่อไทยบาร์ปักลือไปอันนี้บ้าจะโบบ้าไปโบเลยนี่ยังจะบ้าจะโบไปได้จะบัดจะโบวิ่งไปบ่าจังส่งประหยัดแล้วพวกแม่บางคนอาจจะชนบ่ามีนจำนับร้อมตะเลอหมดได้รถยนต์อันเอ็กซ์พีโรเจ้ประเภทเอสปอร์ตเกตใบขนมเชอรี่
bà po tì tì niếm po hàng cá cứ po tì tì niếm mà po bạch miếng bà vậy đó con trên cá cứ ăn đó bà mình chanh po so mà này tóm po so hoàn tịnh bà sống ở con bà và cả tam đan là cả lại to bà sống ở con là tệ chân phục mai một ôn chúng ta đây sọc nâng đây chúng ra hơn bà rồi là tổ tiên bên ban trục đông cua xa phòng đai bà con tay giật tam đa nâng control nó phê khen rồi chôn bầm bầy rồi bà chẳng mà rượu rộp nâng prap ông phi mô đèl rồi chôn mạ lịch xì anh ếch bì rồi tê bà tập tâm nâng sân bà xong bà con xong chọp ca lai giật tâm nâng bà xong bà con phục mai bà con phòng đai bà phục mai bà con nâng chìm nạp rõm bà xong chân mập to rồi có tiện tôn tam dạ lê chú đưa sắp đà mêm phi rồi con thằng lớn nâng bà chụp cho mỗi năm nam hay luôn nằm ra một lấy đi có sự cam xem tô cho mỗi sự cam bong làm luôn ba miên cướp tầm đoan bà và chân sông ở cuốn sông ở chọc ca lại tầm sấn bà con trao nó ca tạm ba nó ca lại to bà.